الرحيم. الحمد لله رب العالمين والصلاة والسلام على أشرف المرسلين نبينا محمد وعلى آله وصحبه أجمعين. اللهم علمنا ما ينفعنا وانفعنا بما علمتنا وزدنا علما. اللهم لا سهل إلا ما جعلته سهلا وأنت تجعل الحزن إن شئت سهلا. ربنا ظلمنا أنفسنا وإن لم تغفر لنا وترحمنا لنكن من الخاسرين. أما بعد، السلام عليكم ورحمة الله وبركاته. لن មណវាយតឡានលបស្រោះកោការចាប់អោការផត់អោមណវាយរឿងបែបហ្នឹងនិយាយបែបក្រៃវើនៅកម្មអាហ្វកលសញ្ញាលែបែបចាប់អោចាប់អោកម្មអាហ្វអឺម្លំនេះលិនមើលបែបអឺបែបហារ៉ាមតហរីមុលហ្គៃបាវលអមរប៊ីហាហ្វឌុលលីសានបន្តសកម្មភាពអ៊ីនសាអល់ឡោះមកតកីអារ៉ាមអាហ្វអងអងយីឡៃបែកទុយផ្តាបអងនេះអងអាលេហ្វនេះកត់ងាក់តាកំយើងលូនេះនឹងលើមើលអង្គសកម្មភាពអ៊ីនសាអល់ឡោះយ៉ាឡៃលំបែកណាស់តាដែរអារ៉ាប់ពេលតួនតួនតងខានហ្មងណាស់យោហួយចុកច្បួយណាស់សណានទោះហ្មងអងធុញណាអលហំឌុលឡោះពូនពូនប៉អងអងទាំងទៀនទៅពីតលកតអានប៉អល់ឡោះសុបហានវតអាឡាព្រះទៀនទៅពីកោហូអ៊ីស្តេកម៉ាហូកម្មទាំងអមជលិសត្រៃតែលកថាងពោពរតាទទួលមើលកថាទៅពីអងអងទៀនទៀនទាំងព្រះអ៊ូមរតាព្រះតែព្រះហូតូឡាំអ៊ីស្លាមតែតាប់ឡាំអ៊ីម៉ានតែព្រះពោរក្សាត្រៃតែព្រះត្រៃតំកោឡាំសុរកាយីនីកាអ៊ីនសាអល់ឡោះអាមីនកោរឡោតាឡាវឡាយកតបបាឌុគុំបាឌأيحب أحدكم أن يأكل لحم أخيه ميتا فكرهتموه واتقوا الله إن الله غفور رحيم سورة الحجرات آياتي وقال تعالى ولا تكف ما ليس لك به علم إن السمع والبصر والفؤاد كل أولئك كان عنه مسؤولا وقال تعالىما يلفظ من قول الا لديه رقيب عتيد او مؤلف رحمه الله تعالى كان يجد من كان قد جاء لي هو سبيبي غلغل مقلف من اكون مسلم متى كانت الامور جاءك غسا تلا من نجيك كده مليين كان مجهن ان غير سيام كيو តែងាប់វាហុកជោគជ័យងាប់ហុកស្លេហាត់ឡំសង្គមយ៉ាឡែអ៊ំយ៉ែនឹងបោះហ្វៃដាអូអាតំយ៉ែនឹងចឹងអូកលែកតកដឹងសៀមជាងអ៊ំយ៉ែគឺយោអពភ្នួយអ៊ំយ៉ែនេះជួនកាលបានជឹងហារ៉ាំតែជួនកាលបានមកក្រោតែលូម្នាកងម៉ែហូអាតោកងប៉ាំងហូកងយល់ហូហុកភ្នួយអ៊ំយ៉ែយីនឹងងាក់ប្រៃខូតតែងាក់វេបណាសាយីនេះជាកលិយលិសៀមយុណាសំណាស់នោះយលិយ៉ាអោតកដឹងសៀមជាងកាត់មឺអាយតនេះមិនញ៉ៃនឹងយកកលិខំញ៉ៃគឹងត្នោរាងមណរីប៉ះនេះគឹងត្នោអូនតកតអតោបាសាទៅធម្មណាលំញ៉ៃប្លាយតែអ្នកកសាតឡាត្រែមុំញ៉ៃនឹងគយកត់ញ៉ៃលូឡៃអល់តាឡាហាមខត់អល់តាឡាហាមខាឡំអាយ៉ាត់
តាន់ហាឌីសណាប៊ីកុំតាមយ៉ែខានដែរពេលកងដែលណាប៊ីឡៃណាប៊ីសូនបាសាបាត់ណាប៊ីសឡាឡាសឡាំសូនបាសាបាត់កាត់រ៉ាឌីឡាហ៊ូអានហ៊ុំកលអរ៉ាដ្រូណាមលហ្គីបាកាលូអល់ឡោះរ៉ាស៊ូលអាឡាំកាលាឌីគ្រអខកាប៊ីម៉ាយក្រោះقالوا يا رسول الله أرأيت إن كان في أخي ما أقول قال إن كنت فيه ما تقول فقد اغتبت وإن لم تكن فيه ما تقول فقد بهدت حديث ني مسلم رويت نيو تنك بي كاو منا مد تندام با حديث تاو با حديث بان تا تو مسألة نن جه تي مال هو او តែងាក់ទុយជើងកោអឺសោះបាត់មណពីកូននប៊ីសួរសោះបាត់ឡែសួរនប៊ីអឺរ៉ាស៊ូលឡោះសួរសោះបាត់ឡែនឹងកោថាកោអគីរីបាស់រីបាស់ណាមណរីបហ្គេបនេះគឺកតោគឺងប៉កិនតំណោណាជើងសោះបាត់ឡែហៅតអល់ឡោះរ៉ាស៊ូលមិនថៅនប៊ីឡែហើមយាយអាតោស្ពុតងើងទៀនហើញុបម៉ោះញុបមិនញុបម៉ោះអីអញ្ចឹងសាប់បាត់សូលសូលអត់សូលឡោះកំយាយមានពាក្យណាម៉ណាញុបរីនឹងពាក្យណពីលែយ៉ាស់លែយើបងញុងាក់ពាក្យម៉ណាញុតែមយាយគឺញុគឹងពាក្យយើប៉ណ្ណឹងនេះអឹមយាយប្លាយណាបតលហាពៀនឡាយើបងហើមយាយបញ្ញុះងាក់អប៉ណ្ណឹងអ៊ីវបងចាំតលប្រខូតអាតោគេមុតកាច់ណាមុតកាច់ចាំតលគេបើណាមុតកាច់ណាជាតិមិនចាំតលគេអងអងហ៎សាសាហ្នឹងកាយ៉ាអរំជីរសលីគេបាត់តាសណាចាំតលគេលគេហ្នឹងណាគឺនៅពីឡាពេលណាយើបើទៀនហើយញុងាក់ពាក្យយ៉ាហឹមយ៉ែហ្នឹងប៉ណ្ណឹងយើមិនយ៉ែប្លាយណាយើមិនយ៉ែកតោណាប៉ុន្តែពេលណាយើបើញុកិនអូយើអាគេខូនគេញៀបខូតរាងហ្នឹងណាអាខូតអាប្រព្រឹត្តចិត្តតែមកកាច់លើខូតហ្នឹងញៀបខូតរាងមិនណាកណ្ដាលអូទៅលែកលែកហ្នឹងណាញៀបខូតឥឡូវហាដេសនេះទៅយកហាំឡែរឿងកុំវាកតោនេះញូជាហាសាការទូសាផងហៅអាចមើលស្មៀងណប៉ែលហូអូណជំនួយហូអូហៅអាចមើលសតកោណជំនួយហូអូហៅអាចមើលអើណម្យ៉ែហូណជំនួយហូអូម៉ាល់កែកែតំពីហ្នឹងយកមើលណតើហើយតែទេណាបើជំនួយកោហូអូម្លេងកាន់ហងអ៊ីសិនមងប៉ោញោមណារីតោមងប៉ោញោហាដេសៀមណាញោហាណេកលមកជិលសអ៊ីលមូនីហាភិនឡៃតែប៉ាំងប៉តែមើបហាំតែយល់ណោតែខណោអ៊ីម៉ានវិវេតែហួតបងយាកយោតលាស់ទេស្នាំងលោអញ្ចឹងនពីណែកងសាតលាស់នេះញី4បលមហាដេសក្រៃហាដេសក្រៃឡៃអឺ
មានយដមីនូលីម៉ាបៃណាលហ្យតៃវម៉ាបៃណារជ្លៃអដមឡូអដមណាលហូអលជណ្ណាហាឌីសមុតតកណអាឡៃហៃហៃតណាវិកៅណពីឡែណាអន្តរាទួកាងញោម៉ណញោបៃលះតែទួកាងគឺតឡះអើតែអន្តរាទួកាលែញូគឺប្រាក់ម្លាវញូកៅតណាវិសុរកាត្រៃតងាក់ម៉ាល់កលកាយនេះតខំស្មៀងខំអើតគឺសុរកាប៉ោប៉ុន្តែវាកាក់សាតឡះត្រៃយានិននពីមយ៉ែមគ្នីមយ៉ែគឺពាកយកខ្ញុំយ៉ែយើមិនពីលែអ៊ីមិនអីប្លាយណាបតាពេលណាយើប្រកាន់អោយរបខូនបកាយបបពូហេតនេះណាញាតិមើលលំកាបាអ៊ីរលំកាបាមនុស្សទូសាប្រងគីអូខេយ៉ែលែបោយូរទៅវាអូនសាហោតែខំស្មៀងខំអើខំសកាត់ខំគេពឹកដែរក៏ខ្លះអូគេគីអូគេយ៉ាងតែទៅមិនទៅអាម៉ាល់ណាមើលចាងណាចាងណាទូតកោអ៊ីនឹងជិះបោឡែមគ្នាឡែអាយ៉ាត់ទុំតកងកណឡែតណកែបើយ៉ាងតាមគ្នាវឡែយកតបាក់តំបាក់តនេះទីមយ៉ៃប្រែកោជួយនឹងបោបោឡែអាយុហិបអហដគុំអាយយ៉ាកូលលះម៉ាអខីម៉ៃតាន់ហ្វកីតមូហើខិនបឹងកលោទៀនហើបឹងតាគេបើប្រម៉ោះណាខិនវាលែមិនយិតទៀនហើណាហើបឹងជឹងអូហើប្រម៉ោះហើកើអូបើយ៉ាគេថ្ងៃណាណាព្រោះទេសាតកែនប៊ីឡៃនប៊ីស៊ូណាអតដ្រូណមលមូហ្វ្លីសកម៉ាជលអហ្មាឌីសأتدرون من المفلس منكم قالوا من لا درهم عنده ولا متاع قال لا المفلس من يأتي يوم القيامة بحسنات أعمال الجبال فيأتي وقد ظلم هذا وشتم هذا وأخذ مال هذا فيأخذ هذا من حسناته وهذا من حسناته وهذا من حسناته فإن باقي من حسناته شيء وإلا أخذ من سيئاتهم وطرح عليه ثم طرح في النار حديثني مسلم ترمذي لم سنن كد نبي سوى نبع صحبات មកណៃអតិសមកណៃនៅពេលខ្នានឡែមិនមានគេថាឡែអាគេកូននិយាយប្លាក់រឿងគំជាកតោណាបណ្ណាសាបើនេះនៅពេលសួរកសាបាត់ឡែហៅថាគេអូអាគេកាងកដែលមូហ្វ្លីសណាមិនណាមូហ្វ្លីសនេះយាទៅតប៉ែកទៅថាទៅឡែកាងកដែលថាគេអូមិនណាញោហូដូចកាំងហូថាចាត់ចែងថាគេអូភាសាចាំដែលណាជាជាយថាដៅភូអូឡែណាបែហូដូចកាំងថាដៅហេងកែវិញពីលុយណៅពីកំអាណៅជិននិយាយសួរឡែអាគេមកហ្វ្លីសណាសាប់បាត់ឆៃឡែយ៉ាងនេះហូលុយអូត្រាប់អូនិយាយឡែកាន់អូយ៉ាងមកហ្វ្លីសនេះមិនណាយ៉ាងគាត់ជះជាយយ៉ាងគាត់ថាគេអូននេះយ៉ាងកងណៅតាល់ខែគីយ៉ាម៉ាន់ទេញូងាក់សៀមញូប៉ះឡាញូយកចើ
អូនកាងនេះណាញីដតុនយ៉ាណាញងាក់ប្រឡេមងានីមណាញុំលូបសិតងកកានីអាងកកានានញពួយកានីកានីតាញោណាអាងយុណៃអាងយុចាងអាងយុគិចាអាងអំណាចគ្នាណាបាក់បាញ់នេះនេះអាញពួយកាងញុំមួយត្រាប់កាងណាសាតាមហាដាវអខរមាលហាដាញុំមួយត្រាប់កាងញពួយកាងជើងកាងនេះនឹងតែគេតែយ៉ាងតែទេកាមឺប៉ាសែមកៅញូហាញុំងាត់ធ្លឹមកាណៅងាត់ណាត់លុបសិនអូកាណៅចឹងកាមឺប៉ានម៉ៃហាញេណពួយកាណៅកាមឺប៉ឡាណម៉ៃញុំមឺត្រាប់រាងណៅកាមឺប៉ឡាណម៉ៃមឺពីហេងកាហុំតាគេអស់សោះណាមឺជាប៉ាស់ឡាក៏ញងាក់អីចើណណាមឺយោបងអបកាអាតោតកញ្ញាមិនប្រដកញ្ញាហ្នឹងអើបើចឹងយ៉ោរាងមឺបកញ្ញាសៅរាងហ្នឹងនៅពេលខ្ញុំពញញយត់ទួលមឺច្បាប់ពួកកញ្ញាណាមកពួកទូសាគេណាទីបញ្ចប់ញោរាពីងពុណកានេះយកគំនិតពីឡែកខិនយេឡាមកហ្វ្លីសណាមណកាចាក់ជានេះយិនចឹងអោមអាលីរ៉ាម៉ាតអាឡាកបបបនេះមកនេះយ៉ាវ៉ាចាប់រក្សាតឡាស់ត្រៃវ៉ាចាប់រក្សាតងពីងាភើងាប៉ាមើជួយនិយាយប្លាយកងជួយគយអីយ៉ាងតែទេកបុយនេះប្លោសាឡាហ្វរ៉ាម៉ាតអាឡាកិតមិតណពីមិនយ៉ាយប្លោហាពីណៃកិតមិតងំយ៉ាយប្លាយបកិតណាងងឡែកកិតណាកាត់ប៉ាហាទៀះប៉ាណាប់កាំងមកសោកានជាប្រៃបកិនកិនមើហាទៀះមើអំណាយនៅប្រៃកានណប្លុកកលែបើលែហើមើហាទៀះនៅពេកញោណៅហាទៀះនេះគឺតអលំទុនយាញុបឹងណៅញុមើណៅជឹងអេសជឹងអ៊ីលំទុនយាបាក់ញូទៀះវាកៅណាគេអាខេរ៉ាទេអាម៉ាល់កងញងាអាខេរ៉ាទេនឹងបឹងណៅហូចឹងអែវចឹងនេះអូនេះកនសាឡាហ្វរ៉ៃម៉ាល់តាឡាកាត់អាម៉ាល់យ៉ានណមិនណាយពេលកាត់មិនងឹងណាកាត់ងៃណានគយកលែកភិនទុនយ៉ាយ៉ានណស្លៃហងអាខេរ៉ាអាយ៉ានណកាងកងតលែកបិកាត់ណានយ៉ាថាស្គុនរាងកាត់ប៉ាអាទៀនពេលរាងបកខានឡែកប៉ានីទុនយ៉ាមិនបឹងណាចឹងអាចឹងអ៊ីវីយើរីអែបកងហឺលែកកៅខ្ញុំយកកៅហ្នឹងប៉ាហ្នឹងពីហែកគេមកទេយានឹងចៅខែណាមិនយកស្នឹងខែងក់ភូមិនិយាយប្លែងក់ទៀនត្រៃលពេលពេលណកែងក់មេអោមអាលីរតអាឡាកលែអាមីរអតោសុលតានអតោគីងាក់គាត់ដាក់ជឹងមេបាត់ត្រៃហ្នឹងគយយ៉ាឡតិមយ៉ៃប្លែកះយ៉ាកៅហោតហាកែងមិនមណាញុខូតហាកែងមិនរីអែមយ៉ៃប្លែកមេតាវអាមៀរញុខូតលូមណាញុខំយ៉ាឡញូដឹកនាំកាងយុទ្ធវិបាកាងព្រោះណាប្រែមយ៉ៃប្លែកពួកខ្ញុំយកខូតទាំងពីរនេះនឹងលពេលពេលតាមដកែងនេះជាប៉លអខិតឡែហ្វតតកុលឡោះខានយើប្រែហួយណាប៉អល់ឡោះហួយផងហើយណប៉អល់តាឡា
ណាអាយិនអាយិនមកជុងនេះប៉ុលហើយវត្តកុលឡោះយ៉ាហ៊ុប៉ោយីនណាពេលណៃធៀមតាសិផាតហ៊ុប៉ោទីហិនយ៉ែអូវឡាប៉ោរឹងពឹកទេទីហិនយ៉ែអូគឺគឺប៉ោតរកសាត្រៃអាយិនអខិរនេះឡាយបមាយ៉ាលហ្វីតមិនកោលិនអ៊ីឡាលដៃរកីបុនអាទីតគេគេកងធៀមយ៉ែណានណចឹងតារកីបអាទីតតអត់បត្រៃអ៊ីនណឡោះតាវ៉ាបុររ៉ាហ៊ីមណាបឡាប៉ុនយបើក្ដេះពេលញ៉ៃប្លាយយបើក្ដេះតាយ៉ាថោកត្រៃថោតោបាត់ណៅប៉ាអល់តាឡាវើកយោហាងកុំអស់ទៅប៉ោមិនអាយិតមកជុំគ្នីលេម៉ាក់ម៉ាក់អវលប៉ែបគ្នីស្មៀងអើហៅអាចប៉ែលហូអូប៉ុន្តែមកជុងនេះប៉ឡែប៉ទទួលមើលតោប៉ាត់ប៉ះលិនយោយីនឹងអោអោទៅពីមួយម៉ែទៅពីថាទៅទៅពីថាឡែតោប៉ាត់ណាប៉ាស្រាត់យោណាបើទឹះលហូតណាហៅងាក់គេអោណាពួកតោប៉ាត់លំសាប៉ាណាណាប្រយោនេះមឹងទូសាពងគេយីនឹងចាប់ទឹះលួយនឹងងាក់គេគេតោប៉ាត់ប៉ុន្តែទើសឯនេះគេកែអាទើសទឹកនេះតែម្យ៉ែកែទើសផ្លិននេះប្រតែម្យ៉ែកែបើនឹងគេតបាត់អូនេះនឹងទៅញោអៀតញោងប់ពុនួយកនសាឡាហុំគ្នីមណាកិតអូនស្ពួនណាគយោកាងកុំម្យ៉ែបែបកាងកិតនឹងមណាកិតហូវ៉ៃដាប៉ាកែអាក្រាត់តែនប៉ោលែកែវ៉ាឡាតកហ្វូម៉ាឡៃសលកប៊ីអ៊ីលមអិនស្មអ៊វលបសរវ៉ាលហ្វូអាតគុលអ៊ូឡៃកាកានអានូមស្អូលារឿងគេគនហៅថាអូតលែកជួយណាប៉ោលែកមកនេះមកសិតអាយិតណាគេគេគងតែថាអូតម្យ៉ែជួយវ៉ាឡាប៉ុនហុកុំក៏ដែរហុកុំនេះអាពេលណៃម្យ៉ែថាអូពេលម្យ៉ែអូខេបងងទុនយ៉ាក៏ដែរងងងកាំងក៏ដែរហាពេលណៃថោអត់ម្យ៉ែជួយវ៉ាឡាតកហ្វូម៉ាឡៃសលកប៊ីអ៊ីលមទៅថាច្បាស់អូយ៉ាគេជាងលៃណានគេយោបើយ៉ាឡៃយាទំយើងអ៊ីលមូតែដែលថោអ៊ីលមូអូអ៊ីលមូគេអូពោទៅម្យ៉ែយ៉ោបើឡៃឆុងមិនដាក់ញាកុំប៉ោយ៉ាកុំប៉ោយ៉ាយកនៅពីឡៃមិនទៅថោអូតែដែរប្រែអូពោទៅម្យ៉ែយ៉ោងាប់យ៉ែនយ៉ាចឹងអ៊ូឡាម៉ាលែកឆុងមិនវាឆុងមិនដោយសារគេដោយសារទៅថោអូពេលនេះទៅថោតម្យ៉ែនយ៉ោអាយ៉ាលែកគ្រប់គ្រងត្រៃអូអោតម្យ៉ែសៀមឡូយ៉ាក់ឡូគីឡូប៉ិនហូអ៊ីលមូក៏អស់ហោបោះតាយតតម្យ៉ែម្យ៉ែម្យ៉ែណោហាតែនេះឆុងឆុងនឹងយើងងាប់គ្រោះថ្នាក់ណាអោម៉ាតម្យ៉ែនក៏បោះជ្រែតែជឿត្រៃអូអោនេះពាក់ម្យ៉ែយ៉ាក់ឡូគីឡូកណ្ណាម៉ាឡូក៏ប៉ិនគេហូអ៊ីលមូក៏អស់ហោមិនកដែលប្រែគឺអត់សោះបើកំញែកញោគឺលែកឆុងដោយសារការភៀកណោទេការភៀលែកពេលនេះចាំភៀចុះតែនឹងបញ្ឆុងណាឲ្យកែកណានេះគឺលែកឆុងមិនយកកោគេគឺងាំងយកកោហ្នឹងឯងហាប់វាលែកថាច្មៅអំញែកជួយគឺយកគេប៉ោលែកអិនសមអលបសរវលហ្វាតចាប់ទៅញើមតាតាយទៅណាតុងពីហ្នឹងយកកសួរអូឡៃកកានអានមសអូឡាកសួរគេតែទេ
ស្ពបៀនណតែយ៉ាប់តាយីនេះចឹងហាដេហសាកែមង្កានយុមង្កានយុមនុបិលៃបលយមអាខិរហ្វាល់យ៉ាកុនខៃរ៉ុនអោលយ៉ាស្មុតយ៉ាងឡាយយើពុទ្ធជាច្បាស់ហងអល់ឡោះតែនជាខែគីម៉ាន់ដិនមកការខាន់យើព្រៃខ្ញុំនិយាយបាក់សៀមយើងសៀមណោអាយ៉ាំយ៉ៃគឹងសៀមអូអ៊ីតុកដឹងណោប៉ណ្ណាអ៊ីលែកាងកងអ៊ីម៉ាន់ហងប៉ោច្បាស់ច្បាស់ពីប៉ណ្ណាហាសាហាសាកែហៅកិនត្មើលំយ៉ែប្លាយអូហៅកិនត្មើលំអូខេមិនយ៉ែកតាអូយ៉ះឡៃសៅកានមកជំនុំត្រៃអាតៅតែខណសិហានយោមណសាត្រៃមិនយ៉ែគឺញោគេយោហាដេហាសានានសៅកានក្មៃเงินฟาติมามันแต่กันแค่กันกล้าวกันแค่หากันอุสามะห์บินซิดตีตัวมาอาวิยะห์บินอบีซอฟยานตีกล่าวอบูญะฮัมนสูนบีมานาซูนั้นก็กล้าวกันก็ไม่แค่กันนั้นก็จะบุอะไรยินบีคานนบีข้านได้อบูญะฮัมได้ชาโลเนี่ยตั้งนะอัมมาอบูญะฮัมฟัตรอบุนดินิซะชาโลเอานี่เนี่ยตั้งมั้ยอ่ะรีอามาอวียะฮ์เวอะตะบุนมาอวียะฮ์เวอะเอานี่กันนะอัมมามาอวียะฮ์ฟะซะลูกุนลามาละฮูกระดุกกับอายออยินนบีลายอังกิฮีอุซามะฮ์ฮึคันอุซามะฮ์นาวហតោអូសាម៉ាណាអូសាម៉ាបិនសេតយានិនម៉ោះនេះនឹងអែបវាមិនដល់រឿងអែបប៉ុន្តែអែបនេះលំនាមជំនុំដោយបើខនសៀមគេយកអែបអស់បើនេះគេយកមានប្លាយអស់ចាំបើភ្នួយគាត់ដែរនប៊ីខានដែរគេអប៊ូចាហាំអប៊ូចាស់មែនណាអោនិឆាតង់ធីវណាអោកានអោកានរឿងអែបអស់គយលំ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 យលគឺអែបនេះពេលគឺនិយាយគឺអែបបែបនេះទូសានេះខ្ញុំនិយាយឡែថាពេលឡែប៉មិនញ៉ាំមកបើឡាប៉ុនអែបអែបនេះពនីញូអែបជើងជើងញូអត់ថាឡែពនីឆាពនីពនីចាំបើអែបជើងជើងញូអឺញុពីញុក្លៀកអន្តាអាតោគេតង្កិនណប្នាអាកាសក៏គេលក្រែចឹងក្រែណាណាអតោសៀមអូខំយល់តែមិនយេរឿងញុំមិនញុំមកក្នុងមកយើប៉ណ្ណយល់ហើយអែបញុំណប៉ណ្ណយល់ប្រៀបឡាយប៉ណ្ណកណ្ណអូខ្យោញ៉ាយសួរនេះខណ្ណហូវហ្វៃដាមិនណាខណ្ណសៀមយីនន់ប៉ណ្ណអូឡាម៉ាឡាយអូកណ្ណមើលលំយើងញុំប្រៀបឡាយអូខ្យោកម៉ែក៏ខ្ញុំទៅពីនេះគឺខណ្ណសៀមពាក់តែនឹងគេក៏មកថាច្បាស់ហើយអូជួយតែមិនយាយយាអាយូហាឡាឌីនអាមនូអ៊ីស្តានីប៊ូកាធីរ៉ាមីនអ៊ឌនអិនបាដឌនអ៊ីស្មុនបោខានគេតបនៅរឿងអ៊ីម៉ានជាឡែ
ហើយផ្ទះមើលពួកសង្ការកាច់ពួកច្បាស់ហោគយោបានីនោះមនុស្សពួកសនពួកថាច្បាស់អត់នេះគឺទុសាវ៉ាឡាតាជាសាសូទីត្រៃទីទីណលោអៀអោថោរាងណលោប៉ាំងគឺកជួយវ៉ាឡាយកតបតគុំបាដាយ៉ាលំញ៉ែមគ្នីមណាញុមញ៉ែផ្លែកោលែកកោអីអញ្ចឹងត្រៃយកថោលែតងពីនេះមណាគេគេគង់ដែលសពុតឡំគ្នីអញ្ចឹងបោហេសួរត្រៃហើយយ៉ាងតែទេយានិនទេតខំងាអីបាដាត់ខិនហូវបោរិតោយ៉ាឡែទុសាណាហងបោបោរិតោប្រែបោមអភ័យទៅបាត់ប៉ុន្តែយ៉ាទុសាហងមកខ្លោកយ៉ោលកៅខ្ញុំចាដកខ្ញុំយ៉ាឡែយុរិតោប្រែអលហំឌុលីឡាយ៉ាឡែញោរិតោប្រែអោមណកាគូបអោប្រមាលីម្នាក់នេះអាទិគ្នេះឡែយ៉ោណទូតតកោរាយយ៉ាងតៃទេនិនត្រែតំពីកោលកាតាងពោងាក់ពើព្រះត្រែនេះទៅមើលឡំងាងកងដានខ្ជះជាយបាអីបាតតែជួយងាក់ទេលោកអងអងទៅទៀនមិនតាំងហូទូនេះគិនធម្មតាអោនេះនឹងយ៉ាក់ខែឡែងាក់យ៉ាពើប្រែអីបាតត្រែនេះក៏កោះមួយជួយពេលឡែកោះមួយជួយនឹងលុះត្រាតែត្រៃរក្សាតឡាយ៉ាងពីឡែមិនឡែរក្សាតឡាមុំនិយាយផ្លាយរក្សាដាំឡាវមើលនឹងអាស៊ីណាអញ្ចឹងណពីឡែកកតណាបុគ្គញវើនឹងយសុរកាអល់ឡោះស៊ុបហានវតាអាឡាតពីកោដោព្រះថ្មើតឡាំសុរកាយកាលនេះអល់ឡោះម៉ាអាមីនតើណយេតទីក្លៅប៉ណីកងពលមកយ៉ាងស្រមិនកោលិនអ៊ីឡាឡាតៃរកីបុនអាទីតអាយ៉ាឌីលានស្រស់ម្នឹងម្នឹងយោតលំប៉ែស្រស់កោហ្វទេណានអាប៉ះកណ្ដាលកែសិលឡែអត់អាឡាបជឹងត្រៃអល់ឡោះថោតំពីប៉ះគេគេកំដែលគេទៅដិតបោះខិនហោតណានអូខេលំនេះភ្នាយត្រៃពពនុត្រៃកុំតែតំយ៉ែនជឹងតែក៏ទៅឆ្កែក៏ទៅកាត់ក៏ទំពីកែសបបយ៉ាងនោះយ៉ាឡៃត្រៃងាហងខិនអូអាតោហងកតើគឺបើនោះគីអូកុំអស់ព្រៃគឺនៅពីខានឡៃអ៊ីនណឡោះតាយាវាសាអ៊ុមមាទីما حدثت به انفسها ما لم تعمل او تكلم ចាប់តេងាក់ពួកតើគឺងត្រៃអតាតេងាក់ណោះវាយអតាហងហោថាអនប៉ណ្ណានកាងមកអភិកតេណាយុគយល់កាងទៅទៅត្រៃពុភ្នួយណានស្ពបវិរិនទៅយោចកែគយោហាគីគីកុំទៅនិយាយណានគឺមិនតែកាំងតខាមិនតែតកត់អំពីទំពីតែនប៊ីសល្លឡាហ៍អាឡៃហិសសលាម
ពេលផងដែលកើតងាច់ជីវ៉ាដាតតិមីណាកើតបែកហាឌីសាសាពេលហាជីវ៉ាដាខុតបាយ៉ាកែណាហារតតិមីណាតជីវ៉ាដាពីពីមីមងយើលកោប៉ែអធិសាសនាតំងតាលីអងអងកម៉ោណាអិនឌីម៉ាកុំវ៉ាអំបាលីកុំវ៉ាអារ៉ាឌីកុំហារ៉ាមុនអាឡៃកុំកាហារបាទីយ៉ាមីកុំហាដាហ្វីសាហរីកុំហាដាហ្វីបាឡាឌីកុំហាដាអាឡាហលបាឡាក់តាម៉ាណាញូហាឌីសនេះនពីគ្មានកែខ្មាស់មូសៀពេលកូននបីតអជីវ៉ាដានបីប៉ែខុតបាឡែត្រាប់អាយកនស្ពីបៀកត្រាកនហើត្រាប់អាយកនហើកែខ្មាស់កនហើនេះគឺហារ៉ាមងក់ផងហើម្នាក់អាយនិយាយប្លែកបើកោអោអាយមើកោអោហារ៉ាមយ៉ាវកាមកែឌីម្នាក់ពេលអជីវ៉ាដាណាន់ពេលងាក់ជីណាន់កម្មតពីហ៊ីណាន់កម្មយកកម្មកែឌីម្នាក់ញោះអាចប៉ះពលគេហោយ៉ាវលំប្លាននេះកាយយ៉ាវប្លែកនេះកាយនឹងក៏យកខានកៅអោតាល់វិកណកប៉បអ៊ុម៉ាត់ហើអោជើងសោះប៉ាត់ឡែយកខានយកនិយាយកៅយីនឹងសង្ខេបសង្ខេបអាយត្តនេះទេសនេះលែកត្រូវយកចកាកសាតឡាត្រៃគយោញូនេះជាកែខ្មាស់ទៀនត្រៃតែនខៃយ៉ាងតៃទេយកកងកោះមើវើអីបតតេកងទីងាយីនឹងត្រៃកាកងតាអកលសំវរណាកាកងដែលអ៊ីម៉ានជាងប៉ោដល់ខំងាងាម៉ាល់នឹងខាន់យើព្រោះតែចកាបាក់ទឡាស់ត្រៃអន្តោពេលខ្លះមឹងរៃយ៉ាងតែទេខ្លះមឹងដែលបោសួរខ្លះមឹងកង្កោះអ៊ីបតត្រៃមន្តមន្តហានហងសពព្រះអាម៉ាលអ៊ីនសាអល់ឡោះបោរីតោពេលត្រៃតែទៅទំពីកោតអរលពីកុំលីលពីអ្វដលវ៉ាសលឡោះអាឡានប៊ីណាមហាម៉ាត់វ៉ាលហាំឌុលលាហ៍រ៉ាប់អាលាមីន